សូមស្វាគមន៍លោកអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌ CPP ស្វាគមន៍លទ្ធផលបឋមរបស់កោះច្បបតែ CNRP បន្តប្តឹងសុំរាប់សិលឹកឆ្នោតឡើងវិញកោះច្បបកែតម្រូវលទ្ធផលបឋមនៃការបោះឆ្នោតនៅឃុំព្រៃផ្ដៅខេត្តតាកែវផ្ទេរតំណែងមេឃុំឲ្យបកសង្គ្រោះជាតិវិញបកកាន់អំណាចប្រកាសជោគជ័យនៃការបោះឆ្នោតឃុំសង្កាត់តែទទួលស្គាល់លើចំណុចខ្វះខាតអតីតប្រធាន FBI ចោតរដ្ឋបាលរបស់លោកដូណាល់ត្រាំបានកុហកនឹងបង្ខូចកេរ្តិ៍ឈ្មោះអ្នកជំនាញស្នើឲ្យបង្កើតអង្គការឯកជនមួយដើម្បីអង្កេតនិងវេកមុខក្រុមចោរវាយប្រហារអ៊ីនធឺណិត លទ្ធផលបឋមនៃការបោះឆ្នោតឃុំសង្កាត់ត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះច្បបប្រកាសរួចហើយកាលពីថ្ងៃទី7មិថុនាគណៈបកប្រជាជនកម្ពុជាស្វាគមន៍ចំពោះលទ្ធផលបឋមនេះក៏ប៉ុន្តែបកសង្គ្រោះជាតិមិនទាន់វាយតម្លៃយ៉ាងណានោះទេដោយបកប្រឆាំងនេះនៅតែបន្តប្តឹងសម្របសិលឹកឆ្នោតឡើងវិញតាមការិយាល័យមួយចំនួនដែលមានភាពមិនប្រក្រតីសោះពីសីលំអិតព័ត៌មាន បបអាយតាមលទ្ធផលបឋមរបស់គូជបគណៈបកប្រជាជនកម្ពុជាឈ្នះការគ្រប់គ្រងនៅក្នុងឃុំសង្កាត់ចំនួនជាង1650គណៈបកសង្គ្រោះជាតិឈ្នះនៅក្នុងឃុំសង្កាត់ជាង430និងគណៈបកខ្មែររួមជាតិឈ្នះឆ្នោតនៅក្នុងឃុំសង្កាត់ត្រឹមតែ1ប៉ុណ្ណោះលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលបានសារតចំពោះលទ្ធផលបឋមនេះបើទោះបីជាលោកបញ្ជាក់ថាមានភាពលំអៀងតិចតួចបើធៀបនឹងតួលេខដែលគណៈបកទទួលបានក្រោយការរាប់សន្លឹកឆ្នោតភ្លា
ចំពោះការប្រកាសនៅលទ្ធផលបោះឆ្នោតបឋមនេះលទ្ធផលបឋមគឺបង្ហាញត្រឹមសម្លេងឆ្នោតដែលគណៈបដិនីមួយៗទទួលបានប៉ុណ្ណោះហើយមិនមែនជាលទ្ធផលឆ្នោតអាចនឹងមានការប្រែប្រួលទៀតនាពេលខាងមុខក្នុងនេះដែរលោកហងពុធានិងអ្នកនាំពាក្យគូជបបានអំពាវនាវកុំឲ្យសាធារណជនយល់ច្រឡំចំពោះការប្រកាសនៅលទ្ធផលបោះឆ្នោតបឋមនេះលទ្ធផលបឋមគឺបង្ហាញត្រឹមសម្លេងឆ្នោតដែលគណៈបដិនីមួយៗត្រូវទទួលបានក៏មិនទាន់មានដែរដរា
ទទួលបានពីព័ន្ធ៥៧៩សំឡេងឈ្នះបកសង្គ្រោះជាតិដែលមានត្រឹមតែ២ព័ន្ធ៦៣សំឡេងតែក៏ជួបបោះសំកែតម្រូវជូនគណៈបកប្រជាជនកម្ពុជាទទួលបានត្រឹមតែ២ព័ន្ធ៦៣សំឡេងវិញចាញ់បកសង្គ្រោះជាតិដែលមានសំឡេងគ្រប់គ្រងរហូតដល់២ព័ន្ធ៦២សំឡេងខណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យនៅរក្សា១៨៧សំឡេងដដែលការកែតម្រូវថ្មីនេះបង្ហាញថាដំណែងមេឃុំប្រិយបដាខេត្តតាកែវបានត្រូវបានទៅលើបកសង្គ្រោះជាតិវ
ដែលមានអ្នកចូលរួមសរុបដែលការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំតំបន់អាស៊ីអាគ្នេយ៍វិញសង្ឃឹមថាកោះច្បាប់នឹងរៀបចំការបោះឆ្នោតជាតិនៅឆ្នាំ 2018 ឲ្យរលូនដោយការបោះឆ្នោតឃុំសង្កាត់ដែលទើបតែបិទបញ្ចប់កាលពីពេលថ្មីៗនេះស្ថាប័នអន្តរជាតិមួយនេះបានទទួលស្គាល់ថាការបោះឆ្នោតលើកនេះមានសណ្ដាប់ធ្នាប់ល្អមិនដូចលើកមុនឡើយអេងគឹមហុងរីកា
នេះពេលនេះມັນមានអ្នកបោះឆ្នោតណាបានអះអាងថាពួកគេត្រូវបានរៀបរៀងមិនឲ្យបោះឆ្នោតឡើយនេះបើតាមការគូបញ្ជារបស់អ្នកស្រីកាទីយ៉ាស៊ីរីស៊ីតំណាងរងប្រចាំតំបន់នៃការិយាល័យអង្គការសហប្រជាជាតិនៅទីក្រុងបាងកកក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី7ខែមិថុនាអ្នកស្រីកាទីយ៉ាក៏សម្គាល់ថាប្រជាជនកម្ពុជាបានសម្ដែងនឹងការពេញចិត្តជាទូទៅចំពោះដំណើរការបោះឆ្នោតបើទោះបីជានៅមុនការបោះឆ្នោតមានអំពើហិង្សាអន្តរា
ចំណែកចំនួនអ្នកសង្កេតការណ៍មកពីអង្គការសង្គមស៊ីវិលក៏ត្រូវបានគេដាក់ពង្រាយយ៉ាងច្រើនផងដែរតួជាគ្រប់យ៉ាងដំណើរការល្អយ៉ាងណាក៏ដោយការិយាល័យសិទ្ធិមនុស្សអះអាងថានៅតែទទួលបានរបាយការណ៍ជាច្រើននៅមុនការបោះឆ្នោតគឺថាមានអ្នកនយោបាយគណៈបកប្រឆាំងមួយចំនួនរងការគំរាមកំហែងនិងរារាំងមិនឲ្យធ្វើយុទ្ធនាការហើយអ្នកខ្លាំមើលការបោះឆ្នោតមួយចំនួនមកពីអង្គការសង្គមស៊ីវិលរងការបំផិតបំភ័យនិងការយាយីរំខានពាក់ព័
ក្រសួងមហាផ្ទៃសូមធ្វើការបដិសេធទាំងស្រុងជុំវិញកិច្ចនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី7មិថុនាឆ្នាំ2017ដែលបានធ្វើការផ្សាយព័ត៌មានថាអង្គការសង្គមស៊ីវិលនិងគណៈបកសង្គ្រោះជាតិប្រួយបារម្ភអំពីការប្រើប្រាស់ថវិកាជាតិដោយគ្មានប្រសិទ្ធភាពជុំវិញគម្រោងតែងតាំងមន្ត្រីឃុំសង្កាត់ចេញឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាជាចំនួនការឬជាទីប្រឹក្សាមន្ត្រីរដ្ឋាភិបាលការផ្សាយព
ដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជា ចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាតាមរយៈទំព័រ ក្រុមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីដែលលោកអេងឆៃអៀងវិញតាមរយៈទំព័រ Facebook របស់ខ្លួនដែរនៅថ្ងៃប្រហោះម្សិលមិញបានសរសេរចំអអំពីព័ត៌មានសកម្មជនបកសង្គ្រោះជាតិចុះទៅមូលដ្ឋានជាមួយនឹងបកប្រជាជនកម្ពុជាថាជារឿងដែលគួរឲ្យចង់សើចបាទតាមលោកអេងឆៃអៀងក៏ព្រោះថានៅឃុំណាដែលមានពិធីទទួលអ្នកចុះចូលគឺគណៈបកប្រជាជនកម្ពុជានៅឃុំនោះបាត់សម្លេងឆ្នោតហើយបកសង្គ្រោះជាតិបែរជាកើនសម្លេងឆ្នោតទៅវិញ នៅថ្ងៃសុក្រនេះតុលាការកំពូលនឹងបើកសវនកម្មលើសំណុំរឿងលោកកឹមសុខដែលជាប់ចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងបរិហាគេជាសាធារណៈប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីថ្ងៃទី11កុម្ភៈឆ្នាំ2017លោកជុងជងីមេធាវីការពីឲ្យជន់ជាប់ចោទគឹមសុខក៏ត្រូវបានតុលាការកំពូលអញ្ជើញឲ្យចូលរួមសវនកម្មដែលមានលោកយឹមប៉ុនជាប្រធានក្រុមជំនុំជម្រះផងដែរ ក្រសួងបរិស្ថានបានគូបញ្ជាក់ថាការបង្កើតនៅក្រមបរិស្ថាននិងធនធានធម្មជាតិគឺដើម្បីរក្សាធនធានធម្មជាតិរបស់កម្ពុជាដើម្បីទុកឲ្យកូនចៅជំនាន់ក្រោយនៅក្នុងសិក្ខាសាលាពីគ្រូយោបល់ថ្នាក់ជាតិលើកទី4ស្ដីអំពីសេចក្តីព្រៀងក្រមបរិស្ថាននិងធនធានធម្មជាតិនៅថ្ងៃទី8មិថុនាម្សិលមិញលោកសៃសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានក៏បានអះអាងថាការបង្កើតក្រមបរិស្ថាននៅពេលនេះគឺជាឱកាសមាសសម្រាប់កម្ពុជាពីព្រោះថាប្
ជាងសង្ឃឹមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដែលបានបញ្ជាក់ពីលោកប្រធានាធិបតីដូណាល់ត្រាំនៅថ្ងៃប្រហ័សម្សិលមិញបានរងការចោទប្រកាន់ខ្លាំងៗពីលោកចាំខមីអតីតមេដឹកនាំប៉ូលីសសហព័ន្ធ FBI ដែលលោកត្រាំបានដកហូតចេញពីដំណែងយ៉ាងទាន់ហន់កាលពីថ្ងៃទី9ឧសភាកន្លងទៅនៅក្នុងសវនកម្មការស៊ើបអង្កេតរបស់ព្រឹទ្ធសភាលោកចាំខមីបាននិយាយថាសេតវិមានបាននិយាយកុហកពីរឿងប៉ូលីសសហព័ន្ធ FBI សម្រាប់ជាងបុប្ផាថ្ងៃប្រហ័សម្សិលមិញគឺជាថ្ងៃអភិបាលផុតសម្រាប់លោកដូណាល់ត្រាំ
នៅក្នុងសវនាការសួរដេញដោររបស់គណៈកម្មការសិទ្ធិបង្កើតរបស់ពលរដ្ឋភិយានៅល្ងាចថ្ងៃប្រហែលសមិញលោកជេមស៍ខូមីអតីតមេដឹកនាំប៉ូលីស មានការដឹកនាំល្អនឹងថាបុគ្គលិកអស់ជំនឿទុកចិត្តទៅលើគណៈដឹកនាំរបស់ស្ថាប័ននេះគឺជាការនិយាយភូផកុហកសាស្ត្រលោកជេមខូមីបាននិយាយយ៉ាងដូចនេះនៅមុខសមាជិកគណៈកម្មការប្រសិទ្ធិអាមេរិកតាមលោកខូមីដែលខ្លាចលោកដូណាល់ត្រាំនិយាយកុហកពីខ្លឹមសារសន្ទនាជាមួយនឹងលោកទៅថ្ងៃអនាគតនោះលោកបានចាប់មានគំនិតសរសេរកំណត់ត្រារាល់កិច្ចសន្ទនាដែលលោកមានជាមួយនឹងប្រធានាធិបតីចាប់តាំងពីខែមករាមក អតីតប្រធានFBIបានប្រាប់គណៈកម្មការប្រសិទ្ធិដែរថាលោកជឿថាលោកដូណាល់ត្រាំបានដកលោកចេញពីតំណែងក៏ដោយសារតែសំណុំរឿងរុស្ស៊ីសមាជិកថានៅមុនដកចេញពីតំណែងប្រធានប៉ូលីសFBIលោកជេមស៍ខូមីធ្វើការស៊ើបអង្កេតទៅលើការលូកដៃរបស់រុស្ស៊ីទៅក្នុងការបោះឆ្នោតប្រធាននាយកដ្ឋានអាមេរិកហើយនឹងទៅលើការជាប់ទាក់ទងគ្នារវាងក្រុមខូស្នាររបស់លោកដូណាល់ត្រាំជាមួយនឹងទីក្រុងមូស្គូ ក៏ប៉ុន្តែនៅក្នុងសវនាការនៅថ្ងៃមិញលោកខូមីបានបញ្ជាក់ថាលោកដូណាល់ត្រាំមិនបានបញ្ជាឲ្យលោកឈប់ស៊ើបអង្កេតទៅលើសំណុំរឿងរុស្ស៊ីនោះទេតាមលោកខូមីលោកដូណាល់ត្រាំបានទាមទារឲ្យលោកឈប់ស៊ើបអង្កេតទៅលើអតីតទីប្រឹក្សាសន្តិសុខជាតិរបស់លោកគឺ លោកខូមីបានបដិសេធដែរមិននិយាយអាកាសទេថាលោកដូណាល់ត្រាំបានលូកដៃរៀបរៀងដល់ការស៊ើបអង្កេតរបស់តុលាការលោកខូមីជឿថារដ្ឋអាជ្ញាពិសេសគឺលោករ៉ូបឺតប៊ូលឺដែលក្រសួងយុទ្ធសាស្ត្រអាមេរិកតែងតាំងនៅពេលថ្មីៗនេះកំពុងតែពិនិត្យមើលថាតើលោកដូណាល់ត្រាំកំពុងតែរៀបរៀងដំណើរការរបស់តុលាការដែរឬទេនៅថ្ងៃម្សិលមិញនេះដែរលោកដូណាល់ត្រាំបានបញ្ចេញប្រតិកម្មដោយខ្លួនលោកផ្ទាល់ទៅនឹងការនិយាយដាក់បន្ទុករបស់អតីតមេ
ដែលបានចូលរួមក្នុងការបញ្ជាក់ថាលោកដូណាល់ត្រាំបានសុំឲ្យលោកខូមីស្មោះស្ម័គ្រទៅនឹងលោកមេធាវីរបស់លោកដូណាល់ត្រាំក្រុងផងដែរថានឹងដាក់ពាក្យប្តឹងលោកជេមខូមីពីការផ្ដល់កំណត់ត្រានៃកិច្ចសន្និធិជាមួយប្រធានទឹកដីនេះទៅឲ្យអ្នកកាសែតដែលគ្មានការសុំការអនុញ្ញាត យ៉ាងណាក៏ដោយមេធាវីរបស់លោកដូណាល់ត្រាំពេញចិត្តទៅនឹងការបញ្ជារបស់លោកខូមីដែលបានអះអាងជាសាធារណៈថាលោកដូណាល់ត្រាំមិនស្នើក្រុមការស៊ើបអង្កេតរបស់ FBI លោករៀងរៀងដំណើរការស៊ើបអង្កេតដែលត្រូវចាត់ទុកជាបទល្មើសឧក្រិដ្ឋនិងជាហេតុផលចម្បងជំរុញឲ្យមានការបោះឆ្នោតទម្លាក់ប្រធានាធិបតីចេញពីដំណែង នៅថ្ងៃព្រហស្បតិ៍មិនសមិញកូរ៉េខាងជើងបានបន្តផ្កើនសហគមន៍អន្តរជាតិដោយបានធ្វើការបាញ់សារល្បងគ្រាប់មីស៊ីលជាថ្មីមានគ្រាប់មីស៊ីលបាញ់បានចម្ងាយជិតជាច្រើនគ្រាប់ត្រូវបានបាញ់ចេញពីឆ្នេរសមុទ្រនិងបានធ្លាក់នៅក្នុងសមុទ្រជប៉ុនក៏ដូចជាសពមួយដងជប៉ុនតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសលោកហ្វូមីយ៉ូគីស៊ីដាបានថ្លែងថាជប៉ុននឹងមិនអាចអនុគ្រោះឲ្យមានការបង្ករឿងរបៀបនេះនឹងទទួលស្
នៅថ្ងៃប្រហមម្សិលមិញមានពលរដ្ឋអង់គ្លេសជាង40000000នាក់បានចូលរួមបោះឆ្នោតសភាមុនកាលកំណត់បេក្ខជនដែលនាំមុខប្រកិកប្រកាយនៅក្នុងការបោះឆ្នោតគឺលោកស្រីនាយករដ្ឋមន្ត្រីផតអាណាថេរេសាមេមកពីគណៈបកអភិរក្សនិយមនិងលោកជេរេមីខូបិនមកពីគណៈបកពលករវិធានការសន្តិសុខត្រូវបានរដ្ឋអំណាចពង្រឹងនៅក្នុងកម្រិតខ្ពស់ដើម្បីប្រឈមទប់នឹងការវាយប្រហារភេរវកម្មជាយថាហេតុយើងស្ដាប់គួយគុណធារ៉ា ពិតជាមិនចៃដន្យទេដែលរដ្ឋអំណាចអង់គ្លេសបានពង្រឹងសន្តិសុខដល់កម្រិតកំពូលមន្ត្រីថ្នាក់បោះឆ្នោតថ្ងៃនេះមិនចៃដន្យព្រោះប្រទេសបាននឹងកំពុងបន្តស្ថិតក្រោមការគំរាមកំហែងរបស់អង្គការរដ្ឋអ៊ីស្លាមជានិច្ចគ្រាន់តែអំពើភេរវកម្មចំនួន3ដងក្នុងរយៈពេលមិនដល់3ខែចុងក្រោយនេះបានផ្ដាច់ជីវិតមនុស្សចំនួន35នាក់សន្តិសុខដែលត្រូវបានរដ្ឋអំណាចពង្រឹងខ្លាំងជាងគេ
คือในขนมตีกรงลงนิกรสาธาปรดองเลเปียจานปิเศษเนี่ยรู้เนื้อขนมตีกรงลงหะบรรทอนเกาะสลดหนึ่งบรรทอนบัดเพยคล้ายเลื่อมเปอร์เพรากรรมการบิดไงตีใบมิถุนากรลองเตอร์ในบานบรรดาลอิสลามบรรลุประมัยเนี่ยหนึ่งระบุสายสับประมัยเนี่ย สมจมเรียบจุนทาเนี่ยในบานก็อเมียนการเรียบจอมบอชนาสเพียมุนันนัดดอลเตอร์ใบชนามเปลนี้คือลูกสไลนิยรอมไตรพอดอันนัดแต่เรซามเมลูกสไลเมบานโจลจุมลูกันไหลลูกดาวิดคอมรอนกลายเป็นลูกคอมรอนเลียจ่อปีดำไหนในซาแต่ปุรดองเลบานบอชนาดเอาองเลดอกครวนแจ้งปีสหเพียบรอบดาฮาลทับเรซิต ตามปัจจุบันลูกชายเม่มันจำใบข้อเมียนก้าบอชนาวตีโปรกันนะปะอภิรันยมบอลลูกชายเมียนสำเร็จเพื่อจะได้ในขนมสเปียดอลเตอร์ดอกปรำปีสำเร็จแต่สำหรับลูกชายเม่เลือดดอกปรำปีสำเร็จคือแต่ด้วยขลังนะนึ่งจ้องตัวบานสำเร็จจะนั่งเจียงนี้ดอยลูกชายบารอมคลาดเมียนนำนางเรียกประชังคลาดเจงมกปีกันนะปะอภิรันยมหรืออาดิเยสโรยลคือคลาดจงเก้าเจงปีสัตย์เอง การได้ลูกชายเมย์จองบานสำเร็จเพื่อฉันเลยลุกในขนมสเปียคือเงยสู้จ่อจ้าจมวยสหเพียบรอบนำไปตัวบานกิจโปร่งเปลี่ยงหล่อเอาไปประเทศอังกฤษแต่เจดมบงลูกชายเมย์เตาโยกเนื้อลูกเจเรมีกอกบินไปกิจจนหมกปีกันนะปะประชังคือปะปุลก็จมบนสัน รัฐพอสตุมาเตจงกร้อยดังทาลูกชายเมย์ในแต่นอมุกเกนในขนมกาบอชนาวนี่แต่กลุ่มเลียดอวียงลูกชายหนึ่งลูกกอกบินบานทอยจอกคลังปีมาภัยปันตุมงในจนล้อปีบวนเตอร์ล้อปันตุพันนอกาฮอสตูล้างระบอลูกกอกบินก็ได้ซาแต่เมียนกาวีประหาเพรวกรรมเจ็บบรรตอบรรตอ ลูกกอกบินมันหย่อนยืดหนึ่งหนุ่มหลังสำเร็จดั่งลูกใส่เมย์ปีกามันยกจะตกดั่งหรือสนุนสกปรกประเจี๊ยนอังเล่หนึ่งเจ้าลูกใส่เมย์ปีบอดบานลูกเจ้ากลางเงี้ยปุริจำนวนปีเหมือนกลางเงี้ยครองเป็ดดั่งลูกใส่การนำไหนรับมันใจมหาปฏิปีฉน้ำปีปอนด์ดับดอลฉน้ำปีปอนด์ดับประมวย รัสเซียในทางไงประความมั่นใจบันบันยุโรปการชุมทาประตนตุกการณ์นอกมวยระบาดอเมริกชุมทาแอนจูสตาทเวนิวันแต่การล้มหออากาศดาวจุกใจประตนคือจีโรกาทุนทอมบอมพอดระบาดรัสเซียหายเวทระบันประประตังใต้ปีชนะเมื่อปอนประบุระหกสัปปะมกบันดารัสเซียบันตุ่มเลวีหมกันแผ่นดินวิ่งการปีชนะมือบันต่อปีมีนปัญหามวยจำนวนจำนายประกาศระนอบแอนคูสตาทเวนิวันวิ่งหนึ่งประดาลเซวาตุรกะมินิกุมสำหรับทวีปเอรอบ กรมเนี่ยชุมนี้นั่งกรมปอดมีนวิชิมัยโครซอฟต์บานบังเกิดองค์การอันตรายจิตไอคิจุนมุ้ยดับใบประชังตุบนังกาวีประหาปีกรมชาวอินเทอร์เน็ตองค์การอันตรายจิตไอคิจุนมุ้ยนี่มีตัวในตีชนะเซิร์ฟอังเกตหรือกาวีประหาตามอินเทอร์เน็ตจิสกอลนั่งเลือดตระดังจิสาธิรณะในเรื่องอัตสัญญาณระบบเนี่ยได้ประพฤติตัวบัตุใบชีตรงเวนุตระบันเฟอร์ลังจิเลกนะบกกลจิกรมชาวอินเทอร์เน็ตหรือมุ้ยก็จิการีบจำได้ประเด็นนามวยกระดิ กุญแจราชุนปอดมินปิสนาสำนักอ้อยมังการองค์การอันตรายเกียรติอายุจนมุ่ยนำใบประชังตุบนาวีประหาปิกรมเจ้าอินเทอร์เน็ตระบานทัวร์ล้างในขนมสั้นในสัตว์ใดปีจำนวนอินเทอร์เน็ตเรียบจอมครองประเทศเอสโตเนียกาลปิซาปนากรลองเตอร์ลูกโป้ลนิโกลาดิโยยุดาซาสอนในสกปรกกรมพ้นปอร์มเบียนบัตเชียไมโครซอฟต์บานปุ่นยุ่นในขนมสั้นในสัตว์นูทาสอบไงนี้เมียนตุงเวอร์วีประหาตามอินเทอร์เน็ตเกียรติจารันมันเตาบานเวกบกจนหรือกล่อมใดดอกเปิดประกอบเตโปล จะนำแต่เมียนกาซองไซหรือมวยกาเจ้าประกันเรือเนี่ยนี่กรมนี่หรือประเทศนามวยโดยเมียนบานเลือกยกปอดตังบอกมหันเจ้าสไลน์เลยก่อนหลอมโมกกาวีประหาตามอินเทอร์เน็ตในอเมริกคือในขนมประเทศโลกของไรมวยจำนวนตะวันเกตุ่มและกมพอดาประเทศรัสเซียจนหรือมวยกฤษสังจึง ลูกโป้นิโคลัสบานมาไทม์ทาไว้ได้ไปพบโลกกำปองควาคาสับไงนี่คือองค์การไอจิจนอันตรายเกียรติมวยได้อาเจือตกจัดบ้านนำใบเสื้อบังเกตสไวดอกอัตสัญญาณจนกรมหรือประเทศได้บานปลาประปวนเวียประหาตามอินเทอร์เน็ตโดยเจตนาหรืออาเจตนา กรมประจุนทาการปิดขายมิตรนาชนำปีปอนด์ดับประมุ่ยกรมหุ้นไมโครซอฟท์บานเจ้งระบายการมุ่ยดาวยองเปียวเนียวไอ้ดะเจ้งเนื้อเทนกาอันตรายเกียรติมวยจำนวนในปีสองในซอกอินเทอร์เน็ตกู้จีวเทนกาบรรทอนจับใบมันไอควาบ้านขนมกาแต่เนียวเมียนดำนาการอ้อระบบประปวนอินเทอร์เน็ตในตู้แต่งปิดพบโลก ระบายการดอดด้านบานมันแจ๊ะจะมาทาบ่ายเมียนยนต์การนามุ้ยดำใบประชังตุบหนึ่งกรวดธนาเวียประหาตามอินเทอร์เน็ตเต้นู่นนังเมียนหานิเพย์กลุ่มเรียมกลุ่มไฮดอลซันในเพียบหนึ่งเซตเกจปิดพบโลก
ទាក់ទងនឹងសមាជិកភាពរបស់អង្គការអន្តរជាតិឯកជនដើម្បីប្រឆាំងទុបនឹងការវាយប្រហារពីក្រុមចោរអ៊ីនធឺណិតនេះក្រុមអ្នកជំនាញបានស្នើឲ្យមានការចូលរួមពីក្រុមអ្នកជំនាញក្រុមអ្នកព័ត៌មានវិទ្យាឯករាជ្យមកពីក្រុមហ៊ុនឯកជន ទាក់ទងនឹងថាវិការវិញក្រុមអ្នកជំនាញបានផ្តល់យោបល់ឲ្យរកជំនួយពីអង្គការអន្តរជាតិនានាពីអង្គការសហប្រជាជាតិឬមួយពីក្រុមហ៊ុនព័ត៌មានវិទ្យាឬទូរគមនាគមន៍ធំៗក្នុងលោក Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianuk ning Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FP អំពីឥណ្ឌានិងប៉ាគីស្ថានដែលសត្វតែមានអាវុធនុយក្លេអែបានចូលជាសមាជិកពេញសិទ្ធិថ្មីនៃអង្គការសហប្រតិបត្តិការក្រុងសៀងហៃនីតិទេសនាសព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់វ៉ាន់សុគន្ធានិងនាយចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិបត្យការរបស់អឹមណាវិននាយពីអ្នករស់នៅក្នុងអាគារប៊ូឌីងផ្ដើមឬអីវ៉ាន់ចេញដោយរីករាយតែមានការអាឡ័យផ្ទះចាស់ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ លទ្ធផលប្រធាននៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017បានបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានគ្រប់គ្រងអាសនៈមេឃុំចៅសង្កាត់ប្រមាណជាជិត 70% ស្មើនឹង2ភាគ3នៃចំនួនមេឃុំចៅសង្កាត់នៅទូទាំងប្រទេសខណៈដែល ប្រឆាំងទទួលបានអាសនៈប្រមាណជា1%ឬស្មើនឹង30%ចំនួននេះត្រូវបានអ្នកវិភាគចាត់ទុកថាគឺជាបរិបត្តិថ្មីនៃរបបលទ្ធិប្រជាធិបតេយ្យនៅថ្នាក់មូលដ្ឋានរបស់ប្រទេសកម្ពុជាប៉ុន្តែទន្ទឹមគ្នានេះអ្នកវិភាគបានព្រមានថាគណៈបកនយោបាយធំៗទាំងពីរនៅកម្ពុជានឹងមិនអាចជិះសេះលែងដៃបានទេតើទៅទីនេះសូមជឿស្ដាប់សេចក្ដីរាយការណ៍របស់វ៉ាសំណប់ ជារដ្ឋាភិបាលជាតិជាក្រុមគឺជារដ្ឋាភិបាលជាតិជាក្រុមជ័យបាទនេះគឺជាការកត់សម្គាល់របស់លោកអ៊ូវរៈប្រធានវេទិកាអនាគតដែលជាស្ថាប័នសិក្សាពីគោលនយោបាយនៅកម្ពុជាក្នុងនាមជាអ្នកតាមដាននិងវិភាគព្រឹត្តិការណ៍នយោបាយនៅកម្ពុជាលោកអ៊ូវរៈបានចាត់ទុកថាលទ្ធផលនៃការបោះឆ្នោតគុំប្រសាឃុំសង្កាត់អាណត្តិទី4នេះគឺជារបត់ថ្មីនៃប្រជាធិបតេយ្យនៅថ្នាក់មូលដ្ឋាននៅកម្ពុជាលោកអ៊ូវរៈ ឲ្យតែមានការប្រកួតប្រជែងគ្នាខ្លាំងបាទនៃប្រកាសប្រកាសគ្នាអត់មានអ្នកជិះសេះរៀងដៃកាក់វត្តនឹងមានឯមិនប្រកាសជាថាគាត់ចូលជ្រៀតនៅមូលដ្ឋានជ្រៀតនៅមូលដ្ឋាននេះស្ដែងឲ្យតែមានការគ្រប់ជើងគ្នាខ្លាំងបាទហ្នឹងចិត្តគ្នាដែលជួយគាត់ប្រឹងប្រែងរៀងខ្លួនបាទនេះចំណាយនៅតាមកន្លែងរៀងខ្លួនហ្នឹងជួបគ្នាជិះសេះរៀងដៃហ្នឹងគឺជាទូទៅគឺមានការរីចម្រើនហើយហ្នឹងគឺអ្វីដែលយើងចង់បានពីរបបជ
ឆ្នាំ2017នេះបានបង្ហាញថាគណៈបកប្រជាជនកម្ពុជានៅតែបានគ្រប់គ្រងតំណែងមេឃុំចៅសង្កាត់យ៉ាងលឹះលប់ប្រមាណជាចំនួននេះត្រូវបានគណៈបញ្ញយោបាយធំធំទាំងពីរបានចាត់ទុកថាគណៈបករបស់ខ្លួនទទួលបានជោគជ័យដោយដូចគ្នាប៉ុន្តែថ្វីត្បិតតែគណៈបកកាន់អំណាចបានអះអាងពីជ័យជំនះដោយសារតែចំនួនសម្លេងឆ្នោតបានកើនឡើងជាង 35% ប្រកាសពីជ័យជំនះរបស់ខ្លួនតាមរយៈការកើនឡើងចំនួនអាសនៈមេឃុំចៅសង្កាត់ចំនួន12ដងបើធៀបនឹងការបោះឆ្នោតកាលពីឆ្នាំ2017មិនតែប៉ុណ្ណោះលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់នេះបានរុញចំនួនសមាជិកក្រុមប្រ
ការវាគឺជាការឈានទៅកាន់ផ្លូវថ្មីមួយនៃដំណើរប្រជាធិបតេយ្យនៅកម្ពុជាគឺជាសុំនៃដំណើរការវិវត្តនយោបាយ ជាឆ្លាតវៃរបស់ប្រជាពលរដ្ឋនៅក្នុងការជ្រើសរើសអ្នកតំណាងរបស់ខ្លួនគាត់ចង់រុញឲ្យអ្នកតំណាងរបស់គាត់នឹងប្រកួតប្រជែងគ្នាតែមិនណានឹងបំរើសេវាកម្មល្អដល់ពលរដ្ឋរបស់គាត់បើសិនបើបំរើសេវាកម្មមិនល្អទេគាត់នឹងមានជម្រើសដល់គណបកមួយទៀតប៉ុន្តែបើសិនបើគណបកមួយទៀតត្រូវបានគេជ្រើសរើសហើយផ្ដល់សេវាមិនល្អដល់គាត់គាត់នឹងជ្រើសរើសគណបកមួយទៀតនឹងគឺជាជម្រើសដល់ល្អនៅក្នុងប្រព័ន្ធសង្គមជាតិប្រដ័
ไอ้เจริญระบบประวัติศาสตร์วิ่งคือเชียร์ตุนนาการทำไมมวยโปรธาสมัยในชนะมาควอนตุบุรอยกายจับไปเนี่ยเป็นได้ขนาดปะคนถึงปัจจัยชนะดักงอมรอธาปีบ้าก็ขนาดปะคนถึงปัจจัยมันอายดักงอมชิงกลางบานเรียนปัญหาแรงเสียแต่ต่อตะปอนควบกรองหายไปเชียร์ตะปไตสมัยตุนเนื้อคือหายทางไปเชียร์ตะปไตมูลฐานไปเชียร์ตะปไตการคือมูลฐานคือวิ่งเรียนไปเชียร์ตะปไตขนาดเชียร์หายคือเชียร์ระบบไม่ขนมประวัติศาสตร์การไปเชียร์ตุนเนื้อ ហើយនឹងគំថាអ្នកនយោបាយនឹងជជែកដេញដោលគ្នាទៅលើបញ្ហាគោលនយោបាយអភិភាពនៃការកសាងភូមិឃុំមានសុខភាពនៃការរីកចម្រើនបាទលោកសនជ័យប្រធានអង្គការសម្ព័ន្ធករណីភាពសង្គមកម្ពុជាខ្ញុំថាចំនួនឬក៏ទឹកភាពនៃការប្រកួតប្រជែងកាន់តែខ្លាំងទឹកភាពនៃការតស៊ូហ្វាក៏កាន់តែប្រសើរឡើងដែរ ហើយបទពិសោធន៍កន្លងមកយើងឃើញណាដូចជាមេឃុំចៅសង្កាត់ខ្លះក៏ស្កាន់ការងារច្រើនណាស់ហើយដូចជាខ្វះនៅគូប្រជែងក៏មានបញ្ហានៅពលទេទៅគឺឲ្យមេឃុំចៅសង្កាត់ខ្លះហ្នឹងគាត់ជិះឡើងដៃដែរបាទនេះជាអរិយាបទរបស់អ្នកនយោបាយនៅមូលដ្ឋានដែរលោកតេជដលុចបាទខ្ញុំគិតថានៅក្នុងការប្រគល់ប្រជែងនយោបាយគឺជាការប្រគល់ប្រជែងមួយដើម្បីប្រគល់ប្រជែងក្នុងន័យបំរើប្រជាពលរដ្ឋក្នុងការអនុវត្តកម្មវិធីនយោបាយរបស់ខ
ចឹងប្រសិនបើការសន្យារបស់គាត់មិនត្រូវបានគោរពនោះទេចឹងរៀបឈ្នះកំណត់ជួបវាសនារបស់គាត់នឹងគណៈបករដ្ឋាភិបាលដើម្បីឲ្យបកប្រែវាចឹងប្រសិនបើការសន្យារបស់គាត់មិនត្រូវបានគោរពនោះទេចឹងរៀបឈ្នះកំណត់ជួបវាសនារបស់គាត់នឹងគណៈបករដ្ឋាភិបាលលោកអ៊ូវរៈប្រធានវេទិកាអនាគត ពីណាពីបាក់គាត់ត្រង់គ្នាគាត់មានការជួយប្រំពីថាបាត់បង់ការគ្រប់គ្រងអញ្ចឹងក៏ត្រូវយកចិត្តវាពីណាយកចិត្តវាបានលើកទៅថាដល់ផលប្រយោជន៍ដល់ប្រជាប្រជាជាតិជាទូទៅបើសិនជាម្នាក់ម្នាក់ស្ដៅគ្នាដើម្បីឲ្យទៅហើយយើងមានកន្លែងសេវាកម្មមួយស្ដៅគ្នាដើម្បីយកចិត្តយើងឲ្យយើងមានសុខភាពចិត្តជាទូទៅសេវាកម្មហ្នឹងគឺនឹងរីកចម្រើននិងគ្រាន់បើមានការរីកចម្រើនច្រើនហើយយើងនឹងជោគជ័យយើងនឹងជំនាញ តែតើអាចដែលទេដែលថានៅពេលដែលសមាជិកក្រុមប្រឹក្សាគុំសង្កាត់មកពីគណៈបកសង្គ្រោះជាតិចូលទៅបំរើការទៅវាអាចធ្វើឲ្យមានការអភិវឌ្ឍខុំឬក៏ការផ្ដោតសេវានោះមានបញ្ហាទៅវិញដូចជាប្រៀបដូចជាគូមួយនំដែលមកខាងទៅឆ្វេងមកខាងទៅស្ដាំដល់ទីបាត់អាចក៏ប៉ុន្តែបើសិនជាមានអញ្ចឹងគឺវាជារដ្ឋទៅបន្តគណៈបារាមួយឯងគឺមកបន្តគណៈបកសង្គ្រោះបើសិនជាគាត់គិតថាដល់ថាបើថាលើជាយានគិតសង្កាត់នឹងគេចូលរដ្ឋបាលថា
ក៏មានការបាក់ទឹកក៏បញ្ញាបញ្ហានឹងជាបន្តរដ្ឋបាលមូលដ្ឋានលោកសុកអេសានខ្ញុំយល់ថាមិនដូច្នោះទេពីព្រោះទាំងអស់គ្នាទោះបីថាចៅសង្កាត់ឬមួយនៃឃុំមកពីគណៈបកណាក៏ដោយគឺនៅតែអនុវត្តតាមច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ដែលទេថាច្បាប់តែមួយទេដូច្នេះហើយគឺថា ទោះបីថាមកពីគណៈបកណាក៏ត្រូវតែគោរពច្បាប់នឹងបើជាគោលដែរជាទីយើងយល់ថាមិនអាចផ្ទុំប្រតិកម្មបានទេលោកតេជដលុចបាទខ្ញុំយល់ថាវាអាស្រ័យទៅលើឆន្ទៈរបស់អ្នកនយោបាយប៉ុន្តែបើសិនយើងមើលក្នុងមួយជ្រុងនៅក្នុងផ្លូវវិជ្ជាមានយើងឃើញថានៅពេលដែលការប្រគល់បច្ចេកទេសខាងអ្នកខ្លាំងគណៈបកទាំងពីរនឹងខិតខំប្រឹងប្រែងអស់លទ្ធភាពរបស់ខ្លួនសមត្ថភាពរបស់ខ្លួនដើម្បីបម្រើសេវាដល់ប្រជាពលរដ្ឋនៅម
ប្រជាជនកម្ពុជាបច្ចុប្បន្នលោកអ៊ូវរ៉ាបានចាត់ទុកថាការបោះឆ្នោតរបស់ប្រជាពលរដ្ឋដោយរំពឹងថានឹងមានការប្រែប្រួលឬក៏ការអភិវឌ្ឍគុំសង្កាត់របស់ខ្លួននោះអាចជាការរំពឹងខុសរបស់ម្ចាស់ឆ្នោតទៅវិញទីត្បិតការសម្រេចចិត្តនេះគឺធ្វើឡើងនៅក្នុងក្របខណ្ឌថ្នាក់ជាតិឯណោះទេលោកអ៊ូវរ៉ា
ដំណើរការនេះលាតទៅផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះបានក្លាយជាស្នូលជួងដ៏ខ្លាំងមួយដើម្បីពញាក់ស្មារតីរបស់មន្ត្រីមកពីគណៈបកនយោបាយធំធំទាំងពីរនៅកម្ពុជាឲ្យកែប្រែឥរិយាបថរបស់ខ្លួនក្នុងការបម្រើផលប្រយោជន៍ប្រជារាស្ត្រជៀសជាងផលប្រយោជន៍របស់បកនិងបុគ្គលឯកជនឬក៏បកពួករបស់ខ្លួន កម្មវិធីព័ត៌មានរបស់វិទ្យុមរង RFI ពេលព្រឹកពីម៉ោង 7:00 ដល់ម៉ោង 8:00 និងពីម៉ោង 10:00 កន្លះដល់ម៉ោង 11:00 ថ្ងៃរសៀលពីម៉ោង 1:00 ដល់ម៉ោង 2:00 និងពីម៉ោង 4:00 កន្លះដល់ម៉ោង 5:00 និងពេលយប់ពីម៉ោង 7:00 ដល់ម៉ោង 8:00 ស្ដាប់វិទ្យុមរង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក កម្មវិធីនេះសហការឧបត្ថម្ភដោយ កេមប្រូបីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ កេមប្រូបីយោទិកជាផលិតផល PPM និង Confirel ដែលចែកចាយដល់ក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinvenju ជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គាំទ្រដល់ ជាតិនិងអន្តរជាតិ គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុLOLC ដើម្បីគំនិតរីកចម្រើន សាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សូមលើកទឹកចិត្តរាល់ការអធិស្ឋានទាំងឡាយនៅក្នុងសង្គម ទេសនាព្រឹត្តិការណ៍កម្ពុជា 5 ថ្ងៃក្រោយការបោះឆ្នោតនឹងគណៈដែលមិនទាន់មានលទ្ធផលផ្លូវការពីកិច្ចបោះគណៈបកនយោបាយធំធំជាងគេនៅកម្ពុជាបានបន្តបបប្រែលទ្ធផលក្រៅផ្លូវការនៃការបោះឆ្នោតទៅតាមការចង់បានរៀងៗខ្លួនទាំងគណៈបកប្រជាជនកម្ពុជានិងទាំងគណៈបកសង្គ្រោះជាតិសុទ្ធតែអះអាងថាគណៈបកខ្លួនឈ្នះនៅក្នុងការបោះឆ្នោតដែលទើបតែកន្លងទៅនេះយឺស្ដាប់អមរជនា សង្គ្រាមបកាអំពីថាតើគណៈបកនយោបាយណាជាអ្នកទទួលជ័យជំនះនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅតែបន្តកើតមានទាំងរវាងគណៈបកនយោបាយនិងទាំងរវាងអ្នកគ្រប់គ្រងរបស់គណៈបកនយោបាយនីមួយៗសម្រាប់គណៈបកសង្គ្រោះជាតិគណៈបកនេះអះអាងថាខ្លួនទទួលជ័យជំនះជាជ័យជំនះដែលផ្អែកទៅលើការប្រៀបធៀបទៅនឹងលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីអាណត្តិ3ឆ្នាំ2012
ក្រុមប្រឹក្សាសង្គ្រោះជាតិឆ្នះឆ្នោតបានដំណែងមេឃុំនៅឃុំសង្កាត់ជិតគណៈបកប្រជាជនកម្ពុជាអនុវិញបានប្រៀបធៀបលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់អាណត្តិនេះទៅនឹងលទ្ធផលនៃការបោះឆ្នោតជាតិឆ្នាំ2013នៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013គណៈបកកាន់អំណាចទទួលបានសន្លឹកឆ្នោតគ្រប់គ្រងជាង 3,000,000 សំឡេងបតាមការប្រៀបធៀបនេះគណៈបកប្រជាជនកម្ពុជាទទួលបានសំឡេងឆ្នោតកើនឡើងជាង 30,000,000 សំឡេងផ្អែកតាមការបកស្រាយដូចនេះគេក៏សម្គាល់ឃើញថាគណៈបកនយោបាយទាំងពីរព្យាយាមទាញសមត្ថកម្មគ្រប់យ៉ាងដើម្បីសន្និដ្ឋានឲ្យបានថាគណៈបកខ្លួនជាអ្នកឈ្នះនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លើកនេះក្នុងនោះបកប្រឆាំងយកលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិមុននិងអាណត្តិនេះមកប្រៀបធៀ
ទៅប្រៀបធៀបជាមួយនឹងលទ្ធផលបោះឆ្នោតជាតិឆ្នាំ 2013 ជាការពិតហើយថាវាជារឿងធម្មតាដែលគណៈបញ្ញុបាយតែងតែចង់ឈ្នះនៅក្នុងការបោះឆ្នោតហើយប្រឹងប្រែងបកស្រាយលទ្ធផលនៃការបោះឆ្នោតនោះទៅតាមនិន្នាការការយល់ឃើញរបស់ខ្លួនប៉ុន្តែទន្ទឹមគ្នានេះគេគួរកុំភ្លេចដែរអំពីខ្លឹមសារពិតប្រាកដនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ ជាការបោះឆ្នោតដែលជ្រើសរើសអ្នកដឹកនាំថ្នាក់មូលដ្ឋានដើម្បីទទួលអំណាចពីរដ្ឋាភិបាលតាមរយៈការអនុវត្តនយោបាយវិមជ្ឈការនៃអំណាចថ្នាក់ជាតិតាមរយៈលទ្ធផលបឋមដែលចេញផ្សាយដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្លេងគាំទ្រលើតាមឃុំសង្កាត់នៃគណៈបកនយោបាយធំទាំងពីរគឺមានភាពប្រកៀកប្រកិតគ្នាខ្លាំងណាស់ បាទទោះបីជាគណៈបកកាន់អំណាចឆ្នះឆ្នោតនៅឃុំសង្កាត់ជាង2ភាគ3ទូទាំងប្រទេសក៏ដោយក៏គួរកុំភ្លេចថាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រឆាំងក៏មានវត្តមាននៅក្នុងឃុំសង្កាត់ទាំងនោះដែរតំណាងរបស់គណៈបកប្រឆាំងបានជ្រាបទៅក្នុងក្របឃុំសង្កាត់ទូទាំងប្រទេសទាំងអស់ទាំងក្នុងនាមជាក្បាលម៉ាស៊ីនដឹកនាំនិងក្នុងនាមជាក្រុមប្រឹក្សាឃុំសង្កាត់ នេះគឺជាប្រវត្តិសាស្ត្រដែលទើបតែកើតមានជាលើកដំបូងនៅក្នុងប្រវត្តិការបោះឆ្នោតឃុំសង្កាត់ស្រុកខ្មែរនិងដែលមាននេថាគ្មានឃុំសង្កាត់ណាដែលត្រូវបានដឹកនាំផ្ដាច់មុខដោយគណៈបកកាន់អំណាចទៀតឡើយសរុបមកវិញការបកស្រាយអំពីលទ្ធផលនៃការបោះឆ្នោតតាមនិន្នាការរបស់គណៈបកនីមួយៗគឺជាធម្មជាតិនៃអ្នកនយោបាយប៉ុន្តែបើទោះបីជាគណៈបកណាឈ្នះបានដំណែងមេឃុំចៅសង្កាត់ច្រើនជាងក៏ដោយ សច្ចភាពមួយដែលគេមិនអាចប្រកែកបានគឺថាចាប់តាំងពីពេលនេះតទៅតុល្យភាពអំណាចនៅថ្នាក់មូលដ្ឋាននឹងមានភាពប្រសើរជាងមុនតាមរយៈវត្តមានសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មកពីចម្រុះគណៈបកនយោបាយពិសេសគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងដែលជាគណៈបកធំជាងគេតែពីគត់នៃកម្ពុជា នៅថ្ងៃទី8និងទី9ក្រុងអាស្តានារដ្ឋធានីកាហ្សាក់ស្ថានជំនួបកំពូលនៃអង្គការសហប្រតិបត្តិការក្រុងសៀងហៃហៅកាត់ថា OCS ដែលមាន6ប្រទេសជាសមាជិកនាំមុខដោយចិននិងរុស្ស៊ីបានសម្រេចដំឡើងលក្ខន្តិកៈឥណ្ឌានិងប៉ាគីស្ថានពីសមាជិកសង្កេតការណ៍ទៅជាសមាជិកពេញសិទ្ធិរបស់អង្គការអន្តរជាតិនេះដែលចោទពីមុខខ្លួនគឺភារកិច្ចពង្រឹងសិទ្ធិរាភិបនិងសន្តិសុខនៅក្នុងលំហអាស៊ីអឺរ៉ុបដែលមានបណ្ដាជនសឹងតែពាក់កណ
ប្រទេសដៃគូសន្តានីរបស់អូស៊ីអេផងដែរសូមអញ្ជើញស្ដាប់កថាធិប្បាយរបស់កែឆាយាពីមូស្គូអង្គការសហប្រតិបត្តិការក្រុងសៀងហៃហៅកថាអូស៊ីអេសមានឈ្មោះសៀងហៃយ៉ាងនេះពីព្រោះក្នុងឆ្នាំ1946ពិតជានៅក្រុងសៀងហៃតែម្ដងដែលក្នុងជំនួបនៃប្រមុខ5រដ្ឋមកខាងគឺចិនហើយមកខាងទៀតគឺរុស្ស៊ីនិងបីប្រទេសតំបន់អាស៊ីកណ្ដាលដែលមានព្រំដែនជាប់នឹងចិនដែរ និយាយឲ្យចំកាហ្សាក់ស្ថានគីរ្គីស្ថានតាជិកស្ថានបានចុះនឹងគ្នាជាកិច្ចព្រមព្រៀងស្ដីអំពីការពង្រឹងជំនឿទុកចិត្តគ្នាក្នុងវិស័យយោធានិងស្ដីអំពីការកាត់បន្ថយដូចគ្នាចំនួនកងកម្លាំងប្រដាប់អាវុធដែលមកខាងម្ខាងបានដាក់ឲ្យប្រចាំការនៅត្រង់តំបន់ព្រំដែនរួមនោះប៉ុន្តែលុះក្នុងឆ្នាំ2001ទៅដែរនៅក្រុងសៀងហៃតដែលក្រុម5ប្រទេសនេះ
ប្រទេសកម្ពុជាបានសម្រេចបង្កើតឡើងជាអង្គការសហប្រតិបត្តិការក្រុងសៀងហៃតាមរយៈការចុះជាសន្ធិសញ្ញាសមស្របដោយពីនោះបានទទួលប្រទេសមួយទៀតនៃតំបន់អាស៊ីកណ្ដាលដែលគ្មានព្រំដែនជាប់នឹងចិនទេគឺឧស្បេគីស្ថានហើយចូលជាសមាជិកពេញសិទ្ធិដែរក្នុងធម្មនុញ្ញខ្លួនអង្គការសហប្រតិបត្តិការក្រុងសៀងហៃគូបញ្ជាក់ថាអង្គការនេះមិនមែនជាប្លុកយោធាដោយបក្សសម្ព័ន្ធអូតង់ឡើយតែជាទីប្រជុំបើកចំហស្ដីអំពីបញ្ហាសន្តិសុខសម្រាប់តំបន់ភារកិច្ចធំធំជាគោលប្រកាសដោយអង្គការនេះគឺពង្រឹងស្ថិរភាពនិងសន្តិសុខ ក្នុងលំហអាស៊ីអឺរ៉ុបដែលមានប្រទេសទាំងនោះជាសមាជិកប្រយុទ្ធទល់នឹងភេរនិយមទល់នឹងពួកជ្រុលនិយមទល់នឹងចរាចរណ៍គ្រឿងញៀនការអភិវឌ្ឍសហប្រតិបត្តិការសេដ្ឋកិច្ចភាពជាដៃគូគ្នាក្នុងវិស័យធម្មពលធ្វើការផ្លាស់ប្តូរផ្នែកវិទ្យាសាស្ត្រនិងវប្បធម៌ក្រោយពីទទួលឥណ្ឌានិងប៉ាគីស្ថានចូលជាសមាជិកពេញសិទ្ធិអង្គការសហប្រតិបត្តិការក្រុងសៀងហៃ OCS ចាប់ពីអំណាចតទៅ រួមក្រៅក្នុងជួរខ្លួនគឺ8ប្រទេសដែលក្នុងនោះមានបួនប្រទេសប្រដាប់ទៅដោយអាវុធនុយក្លេអ៊ែរពោលគឺរុស្ស៊ីចិនឥណ្ឌាប៉ាគីស្ថានបើនិយាយពីភូមិសាស្ត្រវិញ OCS មានដែនដី សរុប34លានគីឡូម៉ែត្រការ៉េឬ60%នៃដែនដីទ្វីបអាស៊ីអឺរ៉ុបមានបណ្ដាជនជាង 3000 លាននាក់ឬ 45% នៃបណ្ដាជនផែនដីខាងផលិតផលសរុបក្នុងស្រុកហៅថា GDP ក្រុមប្រទេស OCS មាន GDP ប្រមាណ 1/3 ក្នុងលោកគឺក្នុងឆ្នាំ 2015 មានជំនួបកំពូលនៅក្រុងអ៊ូហ្វាប្រទេសរុស្ស៊ីដែលឥណ្ឌានិងប៉ាគីស្ថានកាលនោះក្នុងឋានៈជាប្រទេសសមាជិកសង្កេតការណ៍បានដាក់ពាក្យសុំចូលជាសមាជិកពេញសិទ្ធិតែម្ដងដោយដែលលោករដ្ឋមន្ត្រីឥណ្ឌាណារិនត្រាម៉ូឌី ក្នុងក្របខ័ណ្ឌនៃវេទិកាសេដ្ឋកិច្ចអន្តរជាតិក្នុងក្រុងរុស្ស៊ីសាំងពេតេស្បុកមូស្គូតាំងពីដើមទីមកតែងគាំទ្រជានិច្ចដល់បៃកភិបឥណ្ឌាចំពោះការគាំទ្រនេះប្រមុខរដ្ឋាភិបាលឥណ្ឌាបានសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅទៅកាន់លោកពូទីនបើរុស្ស៊ីរមែងជួយជ្រោមជ្រែងដល់បៃកភិបឥណ្ឌានោះជាធម្មតាទេដែលចិនគាំទ្រដល់បៃកភិបនៃសម្ព័ន្ធមិត្តប៉ាគីស្ថានរបស់ខ្លួនតាមមតិពួកអ្នកវិភាគការដែល
ប្រទេសដែលធ្លាប់មានផ្ទុះឡើងជាសង្គ្រាមក្នុងឆ្នាំ1947និងក្នុងឆ្នាំ1949នៅក្នុងឆ្នាំ1949ហុកសិបប្រាំរវាងកងទ័ពឥណ្ឌានិងកងទ័ពប៉ាគីស្ថានប្រហែលជាអាចជួយបន្ធូរភាពតានតឹងរវាងប្រទេសទាំងពីរហើយនាំទៅកាន់ដំណោះស្រាយវិវាទនេះដោយសន្តិវិធី រួចជាទូទៅការពង្រីកជួរអូសអេសដោយទទួលប្រទេសទាំងពីរនេះជាសមាជិកពេញសិទ្ធិគឺមុខជានឹងកែឲ្យប្រសើរឡើងស្ថានភាពភូមិសាស្ត្រនយោបាយនៅអាស៊ីខាងត្បូងនិងអាស៊ីកណ្ដាលក្រោយពីឥណ្ឌានិងប៉ាគីស្ថានឆ្លងទៅជាសមាជិកពេញសិទ្ធិនៅបន្តស្ថិតនៅជាសមាជិកសង្កេតការណ៍គឺអាហ្វហ្កានីស្ថានអ៊ីរ៉ង់ម៉ុងហ្គោលីបេឡារុសសហការជាមួយអូសអេសក៏ទាំងប្រទេសដែលមានលក្ខន្តិកៈជាដៃគូសន្តិភាពក្នុងនោះ មានទ្យុពីសេរីលង្កាអាហ្សាបាសានអាមេនីណេប៉ាល់និងកម្ពុជាករណីកម្ពុជាគឺថ្ងៃ21កញ្ញាឆ្នាំ2015ដែលកម្ពុជាបានក្លាយជាផ្លូវការជាដៃគូសន្តិភាពរបស់អង្គការសហប្រតិបត្តិការក្រុងសៀហៃអនុសារណៈស្ដីអំពីសារប្រតិបត្តិការកម្ពុជាជាមួយអង្គការនេះត្រូវបានចុះនៅក្រុងសៀមប្រទេសចិនក្នុងក្របខ័ណ្ឌនៃវេទិកាសេដ្ឋកិច្ចអឺរ៉ុបអាស៊ីការនោះអនុសារណៈត្រូវបានចុះហត្ថលេខា ដោយឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដូចជាណាចក្រកម្ពុជាលោកហៅនំហុងនិងដោយអគ្គលេខាធិការអង្គការអូសអេសលោកឌីមីត្រីមេសិនសេសសេចក្តីសម្រេចស្ដីអំពីការផ្តល់ដល់កម្ពុជាលក្ខន្តិកៈជាដៃគូសន្តិភាពរបស់អូសអេសត្រូវបានអនុម័តក្នុងឋានៈជាតុល្យការនៃជំនួបកំពូលអូសអេសនៅក្រុងរុស្ស៊ីអ៊ូហ្វាក្នុងខែកក្កដាឆ្នាំ2015នោះតាមការឲ្យដឹងនៃភាគីកម្ពុជាផ្ទាល់តទៅថ្ងៃមុខ រាជាណាចក្រនេះគ្រងទទួលលក្ខន្តិកៈជាសមាជិកសង្កេតការដោយសង្ឃឹមប្រែក្លាយបន្តិចម្តងៗលុះរហូតដល់បានលក្ខន្តិកៈជាសមាជិកពេញសិទ្ធិតែម្តងរបស់អូសអេសក្នុងរបៀបវិជ្ជានៃជំនួបកំពូលអូសអេសនៅក្រុងអាសាណារដ្ឋធានីកាហ្សាក់ស្ថានក្រៃពីកម្មវត្ថុស្ដីអំពីការពង្រីកជួររបស់ខ្លួនក៏មានអនុម័តយកអនុសញ្ញាស្ដីអំពីការប្រជុំទូលនឹងភីរិយនិយមនិងទូលនឹងពួកជ្រុលនិយមជាការកត់សម្គាល់ជំនួបកំពូលលើកក្រោយ និងប្រព្រឹត្តទៅក្នុងឆ្នាំ2018នៅប្រទេសចិនតែម្ដងប្រទេស
ជាដើមកំណត់នៃអង្គការសាប្រតិបត្តិការក្រុងសៀហៃគួរនិយាយថាភាសាផ្លូវការដែលគេប្រើក្នុងអង្គការនេះគឺភាសាចិននិងភាសារុស្ស៊ីទេសនាសាព័ត៌មាន នៅថ្ងៃសុនីកាសែតនៅស្រុកខ្មែរនៅតែអនុម័យខ្ពស់ទៅលើរឿងពាក់ព័ន្ធនឹងការបោះឆ្នោតដដែលសម្រាប់តំពាល់មុខរៀងរៀងខ្លួនកាសែតភ្នំពេញប៉បានដាក់ចំណងជើងរឿងនេះថាលោកហ៊ុនសែនថាCPP នឹងឈ្នះអាសនៈចិត្តសមួយនៅឆ្នាំ2018ខណៈសេនាភីក៏រំពឹងឈ្នះដែរកាសែតបានសរសេររៀបរាប់ថាក្របខណ្ឌអំណាចនិងក្របប្រឆាំងបានអួតពីជ័យជំនះរឿងរៀងខ្លួនចំពោះលទ្ធផលនៃការបោះឆ្នោតគ្រប់សង្កាត់ការពីថ្ងៃអ
ពីជ័យជំនះរបស់គណៈបកប្រជាជនកម្ពុជាដោយឡើងចំណងជើងធំធំជាស្តាយពីជួរដោយទម្លាប់ថាគណៈបកប្រជាជនកម្ពុជាទទួលបានជ័យជំនះដ៏ធំធេងបានធ្វើឲ្យគណៈបកដទៃមិនអាចសម្រេចមហិច្ឆតា ដោយរំលឹកនៅរូបភាពលោកនាយកប្រធានសែនកំពុងហែកក្បួនខូសនាបកកាលពីមុនការបោះឆ្នោតឃុំសង្កាត់កម្ពុជាថ្មីបានរាយការណ៍ថាលោកខុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានវាយតម្លៃជារួមចំពោះលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ថាជាជោគជ័យដ៏ធំធេងរបស់គណៈបកប្រជាជនកម្ពុជាលោកខុនសែនបានបន្តទៀតថាវាក៏ជាបរាជ័យសម្រាប់គណៈបកដទៃដែលមានមហិច្ឆតាចង់ដណ្ដើមគ្រប់គ្រងស្ថាប័នប្រធានប្រសិទ្ធភាពផងដែរ ងាកចេញពីរឿងលទ្ធផលបោះឆ្នោតរឿងលុយ50ម៉ឺនដុល្លារក្នុងមួយឃុំរបស់គណៈបកប្រឆាំងបានខ្លាយជាប្រធានរឿងសំខាន់បើមិនសំខាន់បំផុតក៏លំដាប់ទី3ដែរនៅលើទំព័រមុខរបស់កាសែត កបន្តែតាមរយៈកាសែតអរិស្មីកម្ពុជាមន្ត្រីចងខ្ពស់រដ្ឋាភិបាលខាងគណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាលុយ50ម៉ឺនដុល្លារក្នុងមួយឃុំមិនដឹងសង្គ្រោះជាតិបានមកពីណាទេមន្ត្រីចងខ្ពស់រូបនោះគ្មានអ្នកណាផ្សេងក្រៅពីលោកឈៀងវ៉ាន់ដែលជាអ្នកនាំពាក្យរដ្ឋាភិបាលខាងគណៈបកប្រជាជនកម្ពុជានោះឡើយ តាមទំព័រកាសែតអរិស្មីកម្ពុជាលោកឈៀងវ៉ាន់បានបញ្ជាក់ថាការគ្រោះស្នើរបស់គណៈបកប្រឆាំងមករដ្ឋាភិបាលទម្លាក់ថាវិការ50ម៉ឺនដុល្លារទៅឃុំសង្កាត់ដែលគណៈបកសង្គ្រោះជាតិបានសន្យានោះគឺធ្វើឡើងខុសគោលការណ៍រដ្ឋាភិបាលប្រហែលជាពុំអាចពិភាក្សាអនុម័តថាវិការទាំងនេះបានទេទោះបីរដ្ឋាភិបាលគ្រងអនុម័តថាវិការជាតិនៅចុងឆ្នាំ2017នេះក៏ដោយ សម្រាប់កាសែតអរិស្មីកម្ពុជាក្រៅពីរឿងនេះកាសែតដែលមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលរបស់គណៈបកប្រជាជនកម្ពុជាក៏បានសរសេររឿងទាក់ទងទៅនឹងព័ត៌មាននៃការផ្លាស់ប្តូរលោកប៉ាស៊ីជីវងចេញពីអភិបាលក្រុងព្រំពេញផងដែរកាសែតបានភ្ជាប់រឿងនេះទៅជារឿងនយោបាយដោយដាក់ចំណងជើងថាប្រយ័ត្នព័ត៌មានផ្លាស់ប្តូរលោកប៉ាស៊ីជីវងគឺជាយុទ្ធវិធីបំផ្លាញគណៈបកប្រជាជន កាសែតបានរៀបរាប់ថាថ្មីៗនេះមានការផ្សាយនៅព័ត៌មានតតគ្នាអំពីការផ្លាស់ប្តូរអភិបាលរាជធានីភ្នំពេញតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមួយចំនួនរដ្ឋសម័យកម្ពុជាបានក៏សម្គាល់ថាបាតុភិបនេះបានកើតឡើងបន្ទាប់ពីការបោះឆ្នោតឃុំសង្កាត់រីឯបណ្ដាញសង្គម Facebook វិញក៏បានបង្ហោះចែកចាយពីមួយទៅមួយផងដែរបាទតាមរដ្ឋសម័យកម្ពុជាអ្នកតាមដានស្ថានភាពនៅកម្ពុជាទាញការចាប់អារម្មណ៍ថានេះគឺជាយុទ្ធវិធីរបស់សត្រូវក្នុងការបំផ្លាញគណបកប្រជាជនកម្ពុជាដែលជាគណបកកំពុងកាន់អំណាចអាស្រ័យនេះ រឿងបែបប្រកាសឲ្យប្រុងប្រយ័ត្នរបស់កាសែតអរិស្មីកម្ពុជានេះគឺគ្មានសោះឡើយនៅលើទំព័រមុខនិងខាងក្នុងរបស់កាសែតខេមបូឌៀដេលីក៏ប៉ុន្តែកាសែតនេះបានងាកទៅចាប់អារម្មណ៍រឿងយីប្រឿងដែលជាប់សង្ស័យថាជាឈ្មោះឈើច្រានចោលការចាប់ប្រកាន់នៅក្នុងសវនកម្មកាសែតបានសរសេរថាស្ត្រីឈ្មោះហេងសំនៀងហើយយីប្រឿងដែលជាប់សង្ស័យថាជាឈ្មោះឈើបានច្រានចោលការចាប់ប្រកាន់ពីបទកាប់ឈើដែលខុសច្បាប់និងរារាំងមន្ត្រីរាជការអំឡុ
ដែលបានដាក់ចំណងជើងថាតុលាការជម្រះក្តីករណីឈ្មោះឈើល្បីម្នាក់យើងនៅបន្តអានកាសែតព្រំពេញប៉ុស្តិ៍ដដែលកាសែតនេះក៏បានឲ្យតម្លៃលើរឿងផែក្រុងប្រាសេះនុចាប់ផ្ដើមជួញដូរក្នុងភាសាហ៊ុនសម្រាប់ទំព័រមុខរបស់ខ្លួននៅខាងស្ដាំចំណងជើងកាសែតបានបង្ហាញរូបភាពលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកំពុងសម្លឹងមើលតារាងផ្សារហ៊ុនផែក្រុងប្រាសេះនុដែលបើកលក់លើផ្សារហ៊ុ
ខេមរិដេលីមិនបានចាប់អារម្មណ៍រឿងនេះទេតែចំនួនដោយការចាប់អារម្មណ៍ទៅលើរឿងការធ្វើកោតកម្មរបស់កម្មករបង្ហាញពីកង្វល់ពាក់ព័ន្ធសហជីពនៅរោងចក្រកាសែតបានរាយការណ៍ថាកម្មករកាត់ដេដែលនាំគ្នាធ្វើកោតកម្មយ៉ាងតិច សម្រាប់កាសែតភ្នំពេញប៉ោវិញរឿងសំខាន់មួយទៀតរបស់គេនៅថ្ងៃនេះដែរគឺរឿងខ្មែរព្រមដោះលែងឡានថៃបន្ទាប់ពីថៃដោះលែងពលករខ្មែរចំនួន 13នាក់ដោយគ្មានរូបភាពដើម្បីលម្អពីខេត្តបន្ទាយមានជ័យកាសែតបានសរសេរថាព្រមព្រៀងបន្ទាប់ពីអាជ្ញាធរថៃបានព្រមដោះលែងពលករខ្មែរចំនួន 13នាក់កាលពីព្រលប់ថ្ងៃពុធក្រុមគ្រួសារពលករខ្មែរទាំងនោះដែលរស់នៅតាមតំបន់ព្រំដែនក្នុងស្រុកថ្មពួកក៏បានយកព្រមដោះលែងឡានដឹកទ
Bot Yoga. ក្រៅពីបានសម្រេចចិត្តលក់ផ្ទះឲ្យក្រុមហ៊ុនជប៉ុនពលរដ្ឋបានផ្ដាមរើអេវ៉ាន់ចេញពីផ្ទះចាស់នៅក្នុងអគារប៊ូឌីងដើម្បីទៅរស់នៅកន្លែងថ្មីពលរដ្ឋខ្លះបានទិញផ្ទះថ្មីនៅក្នុងរាជធានីភ្នំពេញខ្លះនៅជាក្រុងជិតឆ្ងាយតាមលទ្ធភាពអ្នករស់នៅក្នុងអគារប៊ូឌីងដែលបានសល់តាំងតែពីសម័យសង្គមរាជនិយមមកនោះមានក្តីរីករាយជាមួយនឹងសំណងទទួលបានតែអ្នកខ្លះនៅតែមានក្តីអាល័យនឹងផ្ទះចាស់ដែលធ
គាត់ជាប្រជាពលរដ្ឋម្នាក់ដែលរស់នៅក្នុងអាគារបូឌីងហើយពេលនេះគាត់កំពុងតែរើអីវ៉ាន់ចេញពីអាគារចាស់ដែលទ្រុឌទ្រោមទៅរស់នៅកន្លែងផ្សេងបន្ទាប់ពីគាត់បានយល់ព្រមលោកផ្ទះរបស់គាត់ទៅឲ្យក្រុមហ៊ុនជប៉ុនតាមរយៈក្រសួងដែនដីនគររូបនីយកម្មនិងសំណងនោះគាត់បានលីអីវ៉ាន់ដាក់នៅលើស្មាមួយកេះធំហើយចុះកម្មចំណាអាគារបូឌីងពីបន្ទប់របស់គាត់នៅជាន់ទី2មកក្រោមមកដាក់នៅលើរថយន្តហើយដឹកទៅកន្លែងថ
ជូនប្រមាណថ្ងៃហើយខ្ញុំជូនសំអាញ់អូខេគឺថាពីបីថ្ងៃមកហើយដែលប្រជាពលរដ្ឋរស់នៅក្នុងអាគារបូឌីញបានរើឲ្យបានចេញពីលំនៅឋានរបស់គាត់បន្ទាប់ពីពួកគាត់បានសម្រេចចិត្តលុបផ្ទះទៅឲ្យក្រុមហ៊ុនអារ៉ាកាវ៉ាអារ៉ាកាវ៉ាដែលជាក្រុមហ៊ុនអាងថាជាក្រុមហ៊ុនជប៉ុននោះបានទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលកម្ពុជានៅក្នុងអាគារដែលចាស់ទ្រុឌទ្រោមសល់ពីសម័យសង្គមរាជនិយមនៅក្នុងបរិវេ
ដែលបានដឹកនាំដោយលោកហ៊ុនសែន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 ដែលបានដឹកនាំដ
ហើយបន្ទាប់បីជីពូគាត់ហត់នឿយយ៉ាងណាក៏ដីក៏ពូគាត់បានឆ្លើយទៅនឹងសំណួររបស់ខ្ញុំយ៉ាងរីករាយមិនដែរជូននៅបានចេញពីអាគីបូឌីងស្វាយចិត្តផងនឹកសម្ដៅផងយាយតែដំណោះអីជាងគេនៅបូឌីងយាយតែយើងស្រាប់នៅតាំងពីទូរហូតដល់ប៉ុណ្ណេះហើយយើងចេញទៅក៏វាលក្ខណៈធម្មយ៉ាងដែរថាសំណងទីទួយអញ្ចឹងកើតជានៅអាគីបូឌីងនឹងមក ចាបងបងទៅបងយាយទៅបងយាយទៅពុកក៏តែចាំតែជំរៀងជំនាន់មុនអញ្ចឹងហើយតែក៏ស្លាប់បាត់ហើយខ្ញុំពួកខ្ញុំក៏មានតែមានបងប្អូនអីអញ្ចឹងមានម៉ាក់មានអីអញ្ចឹងហើយតែពេលគេទិញអញ្ចឹងយើងតែប្រាស់ទីលំនៅថ្មីអញ្ចឹងហ្នឹងទៅណាទៅនៅម្ដងទូសកាទូសកាអងទិញផ្ទះគេថ្មីថ្មីហ្មង បានសំណងពីនេះទៅហើយទិញនោះគ្រប់គ្រាន់គ្រប់គ្រាន់និយាយទៅសំណងទីទួយអីចឹងខ្ញុំរស់ស៊ីហ្នឹងហើយរស់ស៊ីទីទួយទៀតហ្នឹងមានអីសំណោះអីអាគីបូឌីងនេះទេមានអនុសាវរីយ៍កន្លែងនៅសំណងទីឆានហ្នឹងបងតែទួយខ្ញុំហ្មងនិយាយទៅថាគាត់ថាហ្នឹងគឺជារឿងដែលយើងត្រូវតែផ្លាស់ប្ដូរហ្មងនិយាយទៅចិត្តអាចនៅរហូតនិយាយទៅយើងព្រួយបារម្ភដែរព្រោះឃើញចាស់អីចឹងដែរហើយវាចាស់ហ្មងបងនិយាយទៅតាមរឡុកខ្លះវ
ตัวเองบ้องสมโจ้ดิ้นนะบ้องนะกระโปรงมาเพื่อไอ้นี่คือเรียกตายเรือเตียงบ้องเรือเตียงจ้าเจนไปนี่ท่านนะบ้องนะเจนเนี่ยเจนเนี่ยบ้องแต่น้าเจนจะทางไหนได้หนิน้องวีสบายเหรอไม่มันเตยสง่ายไหมโอ้ยบ้านเลยผม
Tình mà chia ra anh chia dòng mà nơi cái đóng xoay tình Tình hơi thèm lôi chia đó khoác cái chia đó Tiếc bọn đi đu mán bàn xâm non bà mán Bàn bờ mơn chiếng Bờ mơn hay tự tin tiếc mấy Tình phẩm vợ phẩm mùi mơn chiếng tại dương thơ to mà cho anh chết bàn khúc khá nìa Mà nơi chả đơn Mà nơi chả đơn đập nét pin pin đập nét thâm thâm Hay mình phải phẩm mùi nét tiệt Chẳng phải làm bấy đập nét ai Còn đây hiện ngày nữa, từ đầu việc sắp bước, bằng tay phải chứ phải giặt cả hồn nữa. Ồ, lo chứng đi. Chà, thôi mà chứ dương thoảm ta, bởi kia dương chanh tâm mà. Chà, mình thấy ra. Mày tới cả hồ xí ấy, ai phá phô ấy chứ? Phá phô đây. Nơi nít vừa ấy. Nhâm xuân ấy thật cho. Thầy đọc tên nó. Tên nó bác là bó, đá bằng tay việc mà nó cho dương phiêu bán được nhìn chẳng hơn á. Nên ấy dương ai phiêu miên, đọc tên nó dương to thơm ấy, nó ngay có cắt mấy. Con trai ý nhiên ấy nhằm mà đã ai bắt đầu xả lạ, bắt đầu ấy chứ ngài Ai chứ bắt đầu ấy Nếu mà hai dì riêng ấy xả lạ ngó xoắn, phụ cắt mà xoắn tay nó ngó Chà Lấy cái phòng rơ rơ chết ơn ấy Chết ơn ấy, rơ chết ơn ấy Chà Xong chùm riêng tha ở Krom Hôn, Châu Pôn, Arakawa Bạn tự tu tình tiệc vì bà chìa bà rốt Đại rùa nơi khăn ngạc kì bộ linh ní Khăn ngông mùi mai cà rê mùi bọn buôn rơi đô la Tạm dạ ca xong rộp xong rùa Rồi bỏ lục chi dập hà ra Đại chi rọt bàn trái Phụ xuông đàn đế nơi cơ rụp nì dạy cam nâng xong nón lù Hay cùng rùm vì nì dô kì bộ linh Đại bàn xong rộp xong rùa đòi rọt bàn trái cơ xuông đàn đế ní Cứ chi ca vì nì dô mùi đại bàn bà phía xa Chứ mùi nông bò rọt hay trợ bàn kì mưa khơi thà Miền thiệp vì chứ miền chỉ trả ơn Khăn ông ca cổ rúc sật Sợi thiệp rồi bỏ bỏ rọt Bỏ rọt thì trả ơn bàn từ tui dốc xâm nong Đòi rì rì hỏi bàn đá ơm rươi Bàn chạm chênh tì còn lại Để gọt thlọp rù nơ đòi Cái đây sẽ bay rì đôi ở vầy để gọt bàn Bỏ bọt xâm phía chứ mùi vật chú bà ràng Ngọn trả chuyện nì bàn Bàn bóng ở toàn rớ à Chạm tay còn tốt này chẳng mờ Thầy tên nơi tiếc mấy tên Tình kế rồi gặp tiệc miền sạp thì muốn Tiệc miền sạp không vì ở lớn nếu ở tòa miền lôi tinh tốp cái tiệc thái thái á Bạn thấy miền tiệc nơi tu sạc tăng vừa dùa Chà miền dùa Lấy hứa bình nâng từ nơi tiệc Nơi tu sạc Có đó lại ngồi tin toàn miền ấy Hơi mà nơi nít phần màn chân nằm ấy nơi bộ đỉnh Nơi một phay bấy chân nằm ấy Bạn thấy tôi nhắn á dừng bình chất nâng ca từ tôi vô xâm non Pì cầm hôn cho bọn nâng Chà Bạn thấy Lưu nhạc lạc vật ôn ta ai thà ai tư ẩn miên mộc là bò chứ ngài vì cái lãnh hồ xì ấy xìm nhập chứ mình ấy Ôi thò mà đá viên là bò Nơi cái lãnh này có viên miên mình đủ đây còn là thà dân thlọp hồ xì nên nâng Chênh tao bị chịp xa Vì vậy dân chênh tao bị đòi xa cặp cô ấy chăng anh ấy Sao họ khôn chờ mình ấy Chà ông thì tiếp chết chênh bị bà đinh nâng em ạ nế Chà Hay mày tớ À lo hả lại à kì bà đinh nâng Chà lo hả lại đây phù ru nơi dục đây hơi Ông châu mà nơi tăng bị chăng Tăng bị phát bấy đó cậu Phát bấy Chà tăng bị dân nơi viên là vâng Chà dân xuống bố lò là chẳng yên chẳng ơ Pinh nâng pinh đấy và hay Căng một phép việc vào bác โอ้ยมีนครึ่งยีนี่ก็ไปจานยีบบ้ารู้นั่นได้ดังบางโลกเชื่อสภาราพอดอสไลก็โกอ้อมาช้างได้ยีบพอดตกพอดตกปีกหลายอ๋อนั่งเนี่ยเกียร์ยังก็ไปชุดรวมนั่นได้จ้าอมสบายชัดได้ยังมีสบายชัดได้สมนองนั่งตัวสมรุ่มเนี่ยมันนี่สมรุ่มได้สมรุ่มมันเจียบปีบ้าไอ้คือสมรุ่มก็อาจดอสไลเอาเชื่อจนก็บานสมรุ่มได้จ้าเอาคุณไอ้บ้ารู้นั่นนี่ไปประมาณใบบุญจุบไอ้เทียบจังงั้นเหมือนเต๋อบานเตอร์กันเลย ให้ดับกลุ่มมวยมาบานเชิงโอนปวดใจยืนนอนตอนเฮยอมเชิงแต่ติงแต่ทำไมถึงมองเนื้อเวียสบายจ้าเชิงแต่เวียสบายทำไมมองเนี่ยบุดดิ้งต้องอ๋อเพี้ยเฉินเชิงตื้อแต่เนื้อเวียสบายแต่เนื้อตูสกายแต่เนื้อไอ้เรื่องจ้าจ้าสากมวนกาดงอันนั้นเสียใจแล้วเนี่ยเนียนรัดตะเพียบไอติงถนังที่เนื้อถนังนั่งก้นนะคนลุยเวียนมันเลยเวียนมันเนียนเช้าหนอกเนียเตเวียนเนียนเนียนแต่โตยังโกติงบานทำละมอมเนื้อเนื้อเจ้าดาวเชี่ยชโลกเตอร์ บ้านเจียงเปิลเมินกุลขอบคุณอมเชิญแต่เนื้อจากไม่บ้านสุดเลยจบจ้าสาสาวจ้าสุดสาสุดโกนไทยโกนกับบ้านสบสบายขอบคุณอมนะจ้าอยู่เวียนจังหวัดนี้บันทายปีการสดับวิชุลูกในนิ้งอาโจลเตอร์อันหรือสดับกับสายลังเวงกรรมวิธีแต่งสรงระบบวิชุบารัง AFE นึกนุ่งเกี่ยหะตมปัว www.khmer.rfi.fo หรือจีพิซาบารัง www.khmer.rfi.fr
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួបចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនៅពេលបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសិហារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនស